សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណអណិតណាស់និកុយរៀបរាប់ពីស្ថានភាពជំងឺនាយសៅម៉ៅកាន់តែធ្ងន់ធ្ងរបាទចង់ដឹងថាយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាប្រិយមិត្តជាច្រើនប្រកាសជាបានជ្រាបហើយថាតារាកំប្លែងជើងចាស់ដ៏មានប្រជាប្រិយភាពនាយសៅម៉ៅបានធ្លាក់ខ្លួនឈឺជាទម្ងន់ត្រូវសម្រាកព្យាបាលនៅមន្ទីរពេទ្យជាមួយនឹងស្ថានភាពគួរឲ្យព្រួយបារម្ភបំផុតដំណឹងមួយនេះក៏បានធ្វើឲ្យអ្នកគាំទ្រជាច្រើននិងមិត្តរួមសិល្បៈមានអារម្មណ៍ថាក្តុកក្តួលនៅក្នុងចិត្តជាខ្លាំងដោយពួកគេបាននាំគ្នាចូលរួមទៅសួរសុខទុក្ខនិងនាំយកថវិកាមួយចំនួនទៅកាន់តារារូបនេះដើម្បីជួយសម្រាលនៃការចំណាយចាយវាយនៅក្នុងការព្យាបាលជំងឺនេះផងដែរជាក់ស្ដែងនៅក្នុងនោះក៏ឃើញមានតារាកំប្លែងរួមចំនួនគឺនិកុយក៏បានទៅចូលរួមសួរសុខទុក្ខដោយផ្ទាល់និងយកថវិកាមួយចំនួនទៅជួយលោកនាពេលព្រឹកមិញនេះគឺដោយទឹកមុខក្រៀមក្រំជាមួយគ្នានេះដែរតារាកំប្លែងផ្នែកតូចរូបនេះក៏បានរៀបរាប់ពីស្ថានភាពជំងឺរបស់លោកបន្ថែមទៀតថាថ្ងៃនេះខ្ញុំបានមកសួរសុខទុក្ខសំឡាញ់សៅម៉ៅនៅមន្ទីរពេទ្យសង្គ្រោះបន្ទាន់កាលម៉ែតនឹងយកថាវិការមួយចំនួនយកមកជួយគាត់ហើយខ្ញុំបានជួបលោកគ្រូ8ក៏ប្រាប់ពីជំងឺរបស់គាត់គឺឈឺច្រើនមុខពេកហើយក្រុមគ្រូ8បានជួយអស់ពីកម្លាំងចិត្តហើយខ្ញុំសូមជូនពរឲ្យសម្លាញ់សៅម៉ៅឲ្យឆាប់ជានឹងបានសម្ដែងជាមួយគ្នាទៀតផងដែរបាទក្រោយពីបានឃើញសារមួយនេះអ្នកគាំទ្រច្រើនពិតជាមានអារម្មណ៍ក្តុកក្តួលនៅក្នុងចិត្តព្រោះមិននឹកស្មានថាលោកកំពុងតែជួបការលំបាកថែមទាំងមានជំងឺច្រើនមុខនៅក្នុងខ្លួនយ៉ាងដូច្នោះគឺមិនត្រឹមតែប៉ុណ្ណោះពួកគេក៏បាននាំគ្នាចូលរួមជូនពរឲ្យលោកសៅម៉ៅគឺឲ្យឆាប់ជាពីជំងឺផងដែរបាទគឺលោកសៅម៉ៅពេលនេះកំពុងតែនៅក្នុងមន្ទីរពេទ្យសង្គ្រោះបន្ទាន់បាទគឺគាត់មានជំងឺច្រើនមុខណាស់បើតាមលោកកុយបានលោកតាកុយគាត់បានរៀបរាប់ទៅសារទៅតាមបណ្ដាញសង្គម Facebook របស់គាត់បាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្ណេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2វិញម្ដងបាទនៅព័ត៌មានទី2នោះគឺមានចំណងជើងថាល្បីទៀតហើយយាយក្រវីសក់រោមបាត់ថ្មីរបស់រ៉ាប៊ីហើយផ្ញើជូនអ្នកគាំទ្រនៅខ្មែរទៀតបាទមហាជនមួយចំនួនធំពិតជាបានជ្រាបរួចមកហើយនៅវត្តមានយាយក្រវីសក់ដែលបានមកដល់ប្រទេសកម្ពុជាយើងកាលពីថ្ងៃទី21ខែធ្នូឆ្នាំ2018កន្លងទៅថ្មីៗនេះព្រោះមានការអញ្ជើញដោយផ្ទាល់ពីសំណាក់ DJ Mick ដើម្បីមកចូលរួមកម្មវិធីមួយនៅក្លឹបកំសាន្តមួយដែលមានឈ្មោះថា Wallace Wars នៅភ្នំពេញនឹងនៅថ្ងៃទី22ខែធ្នូឆ្នាំ2018ទៅចូលរួមនៅកន្លែងកំសាន្តមួយកន្លែងទៀតដែលមានឈ្មោះថាផ្សាររាត្រីកុងតឺន័រផាមបាទគឺផាមកុងតឺន័រ Nine Markets វត្តមានរបស់យាយក្រវីសក់បានធ្វើឲ្យអ្នកគាំទ្រខ្មែរមួយចំនួនធំបានទទួលស្វាគមន៍យ៉ាងកក់ក្ដៅស្ទើរតែមិនគួរឲ្យជឿរហូតដល់ថ្នាក់ធ្វើឲ្យជាក្រវីសក់រំភើបស្ទើរតែស្រក់ទឹកភ្នែកថែមទៀតផងជាពិសេសនោះគឺអ្នកគាំទ្រនៅខេត្តសៀមរាបតែម្ដងព្រោះតែស្រឡាញ់និងចូលចិត្តអ្នកគាំទ្រខ្មែរពេកប្រហែលជាប្រមាណម៉ោងមុននាថ្ងៃទី29ខែធ្នូឆ្នាំ2018ជាក្រវីសក់ក៏បានបញ្ចេញស្ទាយរ៉បថ្មីដែលអមជាមួយនឹងបទរបស់រ៉ាប៊ីដែលទៅនឹងចេញដើម្បីផ្ញើជូនអ្នកគាំទ្រនៅកម្ពុជាជាពិសេសតែម្ដងបទដែលជាក្រវីសក់យកមករំនោះគឺមានចំណងជើងថារហែកតែខោដែលបទនេះទៅចេញ MV ផ្លូវការកាលពីយប់ថ្ងៃទី27ខែធ្នូឆ្នាំ2018ថ្មីថ្មីនេះនោះទេដូចនេះដើម្បីជ្រាបកាន់តែច្បាស់ថាស្ទីលរបស់យាយក្រវីសក់យ៉ាងបែបណាគឺប្រិយមិត្តអាចចូលមកកាន់គេហទំព័រ
ដែនដីនៃព័ត៌មានបាទគឺដែនដីនៃការចែករំលែកដើម្បីចូលមើលវីដេអូនេះដោយផ្ទាល់ក៏អាចចូលទៅកាន់ Facebook របស់ជ័យគ្រូវិសក់ដោយផ្ទាល់ផងដែរបាទគឺជ័យគ្រូវិសក់មកខ្មែរគឺមានការគ្រប់គ្រងយ៉ាងខ្លាំងធ្វើឲ្យជ័យគ្រូវិសក់រំភើបសប្បាយរីករាយដែលស្ទើរតែស្រក់ទឹកភ្នែកតែម្ដងបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី2ត្រឹមពេលនេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់វិញម្ដងបាទដែលព័ត៌មានទី3នោះគឺមានចំណងជើងថាស្រស់ស្អាតណាស់រាជនីក្រមាមានសូនីតាបង្អួតសម្រស់យ៉ាងទាក់ទាញនៅបាទសម្រាប់ដើមឆ្នាំ2019នេះគេសង្កេតឃើញមានតារាចម្រៀងនិងតារាសម្ដែងជាច្រើនបានដើរទៅរំហែកាយនៅបណ្ដាប្រទេសផ្សេងៗយ៉ាងសប្បាយរីករាយក្នុងនោះតារាសម្ដែងស្រីវ័យក្មេងមានប្រជាប្រិយភាពនិងជាប់ឈ្មោះជារាជនីក្រមាកញ្ញាមានសុនីតាក៏បានធ្វើដំណើរដើរលេងទៅក្រៅប្រទេសជាញឹកញាប់ផងដែរគណៈពេលថ្មីៗនេះនាងបានដើរទៅកំសាន្តនៅលើកោះបាលីនៅក្នុងទឹកដីប្រទេសឥណ្ឌូនេស៊ីមិនឲ្យចាញ់តារាដទៃនោះទេជាក់ស្ដែងចូលឆ្នាំថ្មី2019ផ្លែតតារាស្រីរូបនេះបានធ្វើដំណើរទៅកោះបាលីដែលជាកោះមួយល្បីបំផុតនៅប្រទេសឥណ្ឌូនេស៊ីក្នុងនោះកញ្ញាមានសុនីតាក៏មិនភ្លេចក្នុងការផ្ដិតយកទេសភាពយ៉ាងស្រស់ស្អាតគួរឲ្យចង់គយគន់ពីកោះបាលីបូករួមនឹងសម្រស់ដ៏ស្រស់ស្អាតបែបធម្មជាតិរបស់នាងនៅលើទឹកដីឥណ្ឌូនេស៊ីនិងគួរឲ្យខ្នាញ់របស់កញ្ញាមានសុនីតាគឺកាន់តែធ្វើឲ្យតារាស្រីរូបនេះរឹតតែគួរឲ្យស្រឡាញ់និងទាក់ទាញផងដែរបាទតាមរយៈរូបភាពរបស់បាទសន្តោសតាមរយៈដំណើរកំសាន្តរបស់កញ្ញាមានសុនីតាដែលនាងបានបង្ហោះចូលទៅក្នុងបណ្ដាញសង្គមទោះបីជាមិនបង្ហាញពីភាពសិចស៊ីក៏រាជនីក្រមារូបនេះគឺស្រស់ស្អាតខ្លាំងជាមួយនឹងស្នាមញញឹមយ៉ាងស្រស់ស្រាយអ្នកគាំទ្រក៏ដូចជាទេសនិកជនបានសរសើរកោតសរសើរនៅសម្រស់ដ៏ស្រស់ស្អាតជាពិសេសគឺមានបុរសមិនតិចអ្នកនោះទេដែលលងសម្រស់ដ៏ស្រស់ផូរផង់របស់តារាស្រីមានសុនីតារូបនេះគួរបញ្ជាក់ផងដែរថាកញ្ញាមានសុនីតាតារាស្រីមួយដួងដែលជារឿយៗនាងតែងតែចេញទៅធ្វើដំណើរកំសាន្តនៅក្រៅប្រទេសជាបន្តបន្ទាប់ពីមួយឆ្នាំទៅមួយឆ្នាំហើយនាងគឺតែងតែនាំទស្សនភាពស្រស់ស្អាតនិងប្លែកជាច្រើនគួរឲ្យចាប់អារម្មណ៍ទូយ៉ាងដូចជាទស្សនភាពនៅលើកោះបាលីនេះតែម្ដងបាទពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទទី2ត្រឹមប៉ុណ្នេះបាទក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី4ដែលជាព័ត៌មានបញ្ចប់វិញម្ដងបាទដែលព័ត៌មានទី4នោះគឺមានចំណងជើងថាផ្អែមល្ហែមអ្វីម្លេះយកចិត្តទៅថានឹងស្វាមីផ្អែមល្ហែមតាំងពីដើមស្នេហ៍ដំបូងមកយកចិត្តទៅថាគឺជាតារាចម្រៀងរំដាប់ជួរមុខនិងមានឈ្មោះល្បីមួយរូបនៅក្នុងប្រទេសកម្ពុជាដែលនាងក៏មានស្វាមីជាអតីតតារាចម្រៀងដូចគ្នាដែរគឺលោកខុំប៊ុនដែតតាំងពីរៀបការរហូតមកដល់បច្ចុប្បន្នគូស្នេហ៍តារាចម្រៀងមួយគូនេះគឺមានភាពផ្អែមល្ហែមខ្លាំងគួរឲ្យកត់សម្គាល់និងពុំដែរមានបញ្ហារកម្មរកុសក្នុងគ្រួសារឬជីវិតគូនោះឡើយរហូតមកដល់ពេលនេះអ្នកនាងយុទ្ធរដ្ឋានិងរកខុំប៊ុនដដែតគឺបានរៀបការនិងរួមរស់ជាមួយគ្នាយ៉ាងមានសុភមង្គលដោយទទួលបានដំណក់ឈាមកូនប្រុស2នាក់ធ្វើជាចំណងដៃផងដែរក្រៅពីអាជីពជាសិល្បៈគូស្នេហ៍សិល្បៈយុទ្ធរដ្ឋានិងលោកខុំប៊ុនដែតគឺក៏មានមុខជំនួញមួយចំនួននៅក្នុងដៃផងដែរដែលធ្វើឲ្យជីវិតគ្រួសារមួយនេះគឺហឺហាគួរឲ្យកោតសម្គាល់យ៉ាងណាមិញពេលនេះយើងសូមបង្ហាញពីបណ្ដុំរូបខ្លះៗនៃជីវិតគូតារាចម្រៀងរូបនេះគឺតាំងពីផ្ដើមស្នេហ៍ដំបូងមកពេលបច្ចុប្បន្ននឹងចង់ដឹងថារូបភាពផ្អែមល្ហែមដូចម្ដេចខ្លះបាទនេះគឺជាព័ត៌មានថ្មីតទៅជាមួយនឹងកញ្ញាយុទ្ធរដ្ឋានិងលោកខុំប៊ុនដែតបាទដែលគឺស្រឡាញ់គ្នាតាំងពីយូរណាស់មកហើយ
រហូតមកដល់ពេលនេះគឺមានកូនប្រុស2ហើយគឺគាត់តែងតែរក្សាភាពស្រឡាញ់គ្នានិងឲ្យតម្លៃគ្នានិងជាគ្រួសារគំរូទៅដល់យុវជននិងអ្នកគាំទ្ររបស់អ្នកទាំងពីរផងដែរបាទពេលនេះខ្ញុំបានសូមបញ្ចប់អត្ថបទទី4ត្រឹមប៉ុណ្ណេះបាទក៏អរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា